ní để không ngày nhắc nè nhung tôi ban thấy môi lần thô mình tên món á lần chỉnh po cả lồ ôi hai dương cho thấy nhưng mà vừa pi một các ba viên ấy dương vô mà slom chu khẽ lật nâng nhắm á hay ní chỉ khương slom chu khẽ bao giờ miên cô sặc đấy rồng đen sặc rồi sáo tầm xó hay ní chia lại bao giờ dương phở drop suối nâng mà chu sặc nâng tao hỏi lấy chụp đang vừa với bộ nhâm chẳng có cái ní từ bông lá nhâm chụp đam liên các ba thấy nha việt ad sẵn ôi lắng thô mình tên món nè nhưng vòng con làm bay liêng biết rồi bà thầy mới lo lòng năng cái thô một khi còn chưa khẽ đừng bán các bạn thấy ឥឡូវនេះខ្ញុំចាប់ផ្ដើមប្រឡាក់ថៃដាក់ម្សៅស៊ុបស្ករសអំបិលតទៅពីពេលដែលខ្ញុំច្របាច់វាសពអញ្ចឹងហើយឥឡូវខ្ញុំទុកវារយៈពេល30នាទីសិនឥឡូវនេះខ្ញុំចាប់ដើមចម្អិនដំបូងឡើយខ្ញុំចាប់ដើមលីងខ្ទឹមសរំដេងស្លឹកគ្រៃហើយនិងលោកវិសាលតោះទៀតខ្ញុំដាក់ផុសជីស្រាមចូលទឹកត្រីដាក់ត្រីចូលតោះទៀតខ្ញុំដាក់ស្ករក្រហមម្សៅស៊ុបដាក់ខ្ទិះដូងថែមទឹកបន្តិច
ហ្នឹងខ្ញុំដាក់ម្ជូរចូលបន្តមកទៀតខ្ញុំដាក់ត្រប់ហើយនឹងម្ទេសទុំជូរល្មមឆ្ងាញ់ឥឡូវនេះខ្ញុំចាប់ផ្ដើមចៀនត្រីអូយស្លម្ជូរក្បាលត្រីមកយើងនឹងឈ្ងុយហ្មងអូយតំណងឆ្ងាញ់ហ្មងណាដាក់ជាមួយនឹងបន្លែត្រប់នេះទៀតតោះឥឡូវចាប់តាមភ្លួចជាមួយពួកខ្ញុំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយហ្មងណាដាក់ជាមួយនឹងទឹកត្រីបន្តិចមកនៅលើសាច់ត្រីហ្នឹងសាច់ត្រីរបស់យើងឡើងផ្អែមហ្មងថ្ងៃមែនតើត្រីទលេទៀតហើយទឹកត្រីនេះញិចម្ទេសទៀតអូយជូរចាស់ល្មមឆ្ងាញ់ហ្មងណានេះយកសាច់ត្រីមកជ្រលក់មួយនឹងទឹកត្រីមកអូយសាច់ត្រីឡើងផ្អែមហ្មងវាជាប់នៅឆ្អឹងអាហ្នឹងបានថតឆ្ងាញ់ថតปุ๊បហើយថតពេលសូមមួយក្បាលត្រីហ្នឹងត្រូវជាតិមកនេះឥឡូវយើងចាប់ផ្ដើមភ្លក់ជាមួយនឹងត្រីចៀនម្ដងអូសាច់ត្រីវិញនិយាយពីល្អហ្មងណាណែអូយណែឡើងចំណងមែនតើហ្មងណាត្រូវជាតិហ្មងតែហើយសាច់ត្រីឡើងផ្អែមហ្មងចាប់ខ្លាញ់តិចទៀតខ្លាំងអូយត្រីនេះធ្វើអីក៏ឆ្ងាញ់ដែរជាតិហ្មងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការចូលទស្សនាវីដេអូរបស់ពួកខ្ញុំទាំងពីរនាក់ហើយជួបជាមួយពួកខ្ញុំនៅក្នុងវីដេអូក្រោយៗទៀតអរគុណច្រើនបាយបាយ